You said forever, now I drive alone past your street. ទ្រឹស្ដីរបស់លោក Jack Ma រឿងសំខាន់ដែលអ្នកគួរតែមានគឺការអត់ធ្មត់ប្រសិនបើអ្នកមិនបោះបង់អ្នកនៅតែមានឱកាសការបោះបង់គឺជាការបរាជ័យដ៏ធំបំផុត ពេលអ្នកនៅតូចអ្នកត្រូវតែប្រឹង ហើយពឹងផ្អែកលើខួរក្បាលរបស់អ្នកមិនមែនកម្លាំងរបស់អ្នកនោះទេអ្នកគួរតែរៀនពីគូប្រជែងរបស់អ្នកប៉ុន្តែកុំចម្លងបើចម្លងគេអ្នកនឹងស្លាប់ប្រសិនបើអ្នកចង់ជោគជ័យត្រូវរៀនពីកំហុសរបស់អ្នកដទៃមិនមែនជោគជ័យរបស់គេនោះទេ។